ปิธีประกาศแต่งตั้งมุกดำเนินโลกวิจัยมันเดิร์ดไซส์โซนีจีอนุปเทียนกายไลสกับพิบาลสกปรนบัตสายอัมบลปวารมินิโอปทอมดาวิปรวิดาตึกสปริงสกับพิบมีประพบปีตึกพ่อจูพนมกมปอดสาธิตได้ปิทอมจิตลองกัดประปอนจุมร้องมีโครไวชลัดปีสหรัฐอเมริกកាលពីថ្ងៃទី23ខែសីហាឆ្នាំ2021ឯកឧត្តមបិជ្ជបណ្ឌិតទៅមឹងប្រធានមន្ទីរសុខាភិបាលខេត្តកោះកុងបានអញ្ជើញចូលរួមជាគណៈអធិបតីក្នុងពិធីប្រកាសតែងតាំងមុខតំណែងលោកវិជ្ជបណ្ឌិតសៅសូនីឋានន្តរស័ក្តិមន្ត្រីសុខាភិបាលជាន់ខ្ពស់ថ្នាក់លេខ3ឲ្យកាន់មុខតំណែងជាអនុប្រធានការិយាល័យសុខាភិបាលស្រុកប្រណបត្តិស្រែអំបលចំណុះមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តកោះកុងនៅក្នុងពិធីប្រកាសតែងតាំងនោះមានការចូលរួមពីលោកជាច័ន្ទកញ្ញាអភិបាលនៃគណៈអភិបាលស្រុកស្រែអំបលអភិបាលរងស្រុកជាច្រើនអ្នកប្រធានការិយាល័យជុំវិញស្រុកកងកម្លាំងទាំង3ប្រភេទលោកមេឃុំទាំង6នៃស្រុកស្រែអំបលនិងភ្ញៀវកិត្តិយសប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក